ងអើអាប់អាប់អាប់យកមកកង់ណាបើតោះផឹកមួយបងមកផងអត់ទេហូបមកយកតែហូបទៅបងអូនដាក់ទៀតណាយកមកកង់ហើយអូវាមានណាស្លាប់យេចាលើនេះគ្នាចាលើចាលើឆ្លងហើយI'm sorry.
Yeah.